ទូរទស្សនិកជនជាទីមេត្រីចំណាយឯសមត្ថកិច្ចបានចាប់ផ្ដើមបង្កើនការពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់ខណៈដែលបទល្មើសព្រហ្មទណ្ឌមួយខែចុងក្រោយមានការថយចុះព័ត៌មានលម្អិតលោកស្រីនារាជម្រាបជូនដូចតទៅថ្មីថ្មីមកនេះសភាពការសន្តិសុខទូទៅត្រូវបានបង្កើននឹងយកចិត្តទុកដាក់សារជាថ្មីខណៈដែលស្ថានភាពនៅកម្ពុជាត្រូវបានគេមើលឃើញថាមិនទាន់ស្ងប់អារម្មណ៍ច្របូកច្របល់ភ័យខ្លាចពីសំណាក់ប្រជាពលរដ្ឋនៅឡើយប្រជាពលរដ្ឋមួយចំនួនបានសម្ដែងការកង្វល់យ៉ាងខ្លាំងបន្ទាប់ពីនៅសប្តាហ៍នេះបទល្មើសប្លន់បានកើតឡើងជាបន្តបន្ទាប់នៅរាជធានីភ្នំពេញដែលជាការព្រួយបារម្ភខណៈដែលជនល្មើសមិនទាន់ត្រូវបានចាប់ខ្លួនមន្ត្រីនគរបាលក្រុងភ្នំពេញបាននិយាយថា3ថ្ងៃមកនេះសភាពការសន្តិសុខបានចាប់ផ្ដើមក៏ក្រើកឡើងសាជាថ្មីម្ដងទៀតហើយបន្ទាប់ពីស្ងប់ស្ងាត់មួយរយៈមន្ត្រីនគរបាលដដែលបានបញ្ជាក់ថាករណីទី1បានកើតឡើងនៅថ្ងៃអាទិត្យក្រោយពីបាញ់ប្លន់នៅខណ្ឌទូកោកនារីធានីភ្នំពេញសមត្ថកិច្ចបានដកស្រង់សម្ដីជនរងគ្រោះឈ្មោះព្រំជាតាវ័យ23ឆ្នាំថាជនល្មើសមានគ្នា3នាក់ប្រដាប់ដោយអាវុធខ្លីមួយដើមធ្វើសកម្មភាពផ្ជុំនឹងវារូបគាត់បណ្ដាលឲ្យបែកក្បាលរួចក៏បាញ់ប្លន់គម្រាមយកម៉ូតូស្គូពីស្រី2013មួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 1BF5883 ទៅបាត់កាលពីវេលាម៉ោង 9:55 នាទីយប់ថ្ងៃទី25សីហា2013នៅតាមបណ្ដោយផ្លូវរថភ្លើងសង្កាត់ទឹកឡក់ទី1ខណ្ឌទូកគោករាជធានីភ្នំពេញករណីទី2សមត្ថកិច្ចបាននិយាយថាប្រជាពលរដ្ឋម្នាក់ត្រូវបានគេជួយសង្គ្រោះអាយុជីវិតដោយដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យក្រោយពីជួនល្មើសបានវាយប្លន់យកគ្រឿងអលង្ការនិងលុយអស់រាប់ពាន់ដុល្លារនៅកណ្ដាលទីប្រជុំជនមន្ត្រីនគរបាលប៉ុស្តិ៍ស្ទឹងមានជ័យបាននិយាយថាស្ត្រីវ័យ31ឆ្នាំឈ្មោះបូធីមានស្រុកកំណើតនៅស្រុកក្រូចឆ្មាខេត្តកំពង់ចាមបានរងរបួសធ្ងន់ផ្នែកក្បាលហើយក៏ត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យលោកសង់ប៉ុន្តែស្ថានភាពស្ថិតនៅក្នុងការគ្រោះថ្នាក់បន្ទាប់ពីជួនគ្រោះបានដួលសន្លប់មិនទាន់ដឹងខ្លួននិងគ្រូពេទ្យបាននិយាយថាមានការប្រេះស្រាំរលាកក្បាលនឹងដកឈាមនៅក្នុងនោះការពីរសៀលថ្ងៃអង្គារ27សីហានៅសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យម្ដុំលូ5ករណីទី3សមត្ថកិច្ចបានបញ្ជាក់ថាបានកើតឡើងនៅខណ្ឌពូសែនជ័យដែលបង្កភ្ញាក់ផ្អើលដល់សមត្ថកិច្ចកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី27សីហា2013នៅក្នុងបរិយាញូថោនស្ថិតនៅក្នុងភូមិព្រៃទាសង្កាត់ចោមចៅខណ្ឌពូសែនជ័យសមត្ថកិច្ចបានបញ្ជាក់ថាករណីនេះមិនទាន់ច្បាស់នៅឡើយទេក្រោយពីម្ចាស់ផ្ទះឈ្មោះតែលេងសៀងអាយុ55ឆ្នាំមុខរបរជាអាជីវករលក់ដូរនៅផ្សារឃ្លាំងរំសេវបានស្រែកឆោឡោថាមានចោរប្លន់សមត្ថកិច្ចជាច្រើនអ្នកនៅទីក្រុងភ្នំពេញនិងនៅតាមបណ្ដាខេត្តមួយចំនួនបានបង្កើនការយកចិត្តទុកដាក់សារជាថ្មីចំពោះប្រជាពលរដ្ឋដើម្បីពង្រឹងសន្តិសុខហើយនិងស្ថានភាពទូទៅគណៈដែលបដល្មើសព្រំដែននៅទូទាំងប្រទេសកម្ពុជាមានការថយចុះនៅក្នុងអំឡុងពេលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ជាពិសេសនៅទីក្រុងភ្នំពេញនេះបតាមការឲ្យដឹងពីលោកជួននរិនស្នងការរងទទួលផែនយុត្តិធម៌ខ្ញុំគិតថាមុនក្នុងនឹងក្រោយបោះឆ្នោតនេះបទល្មើសដែលយើងបង្ក្រាបបានគឺមានបង្ក្រាបបានច្រើនដូចជាបទល្មើសព្រំដែនគឺបទអក្រិតយើងបង្ក្រាបបាន4ក្រុមសរុបជនសង្ស័យ20ប្លាយអ្នកហើយក្រុមនោះគឺយើងបង្ក្រាបចំចំណុចក្តៅតែម្ដងគឺក្រុមសកម្មនៅខាងធ្វើសកម្មភាពទៅលើបទល្មើសក្រិតដូចជាប្លន់ម៉ូតូប្លន់សម្ភារៈជនរងគ្រោះនៅតាមដងផ្លូវបាទហើយបើយើងប្រៀបធៀបទៅ
ឆ្នាំមុនគឺថាយើងមកក្រាបបានចំចំណុចល្អជាងហើយបាត់ល្មើសដែលកើតឡើងគឺមានការថមថយហើយបាត់ល្មើសដែលយើងសរុបថាមានចំនួនច្រើននោះគឺយើងបានមកក្រាបបន្តបន្តគ្រប់បណ្ដាខណ្ឌនិងអង្គភាពជំនាញគឺបាត់ល្មើសច្រើនដែលកើតដោយប្រើប្រាស់មធ្យោបាយសាមញ្ញដូចជាវាយធាក់ឬមួយអាគីផ្ដួលយកម៉ូតូគឺយើងមកក្រាបបានប្រាប់ដែរហើយនឹងជនអនាថាដូចជាតាមសួនសាធារណៈនៅវត្តភ្នំអីនេះគឺថាយើងបានក្រាបការស្ទើរទាំងអស់គឺកម្លាំងយើងខ្ញុំបានសហការនិងកម្លាំងមូលដ្ឋានបានរៀបចំក្រុមល្បាតបតិកលាគ្នាដូច្នេះមានការចុះ24ម៉ោងលើ24ម៉ោងដូច្នេះក្រុមដែលយើងចុះទៅនេះដើម្បីការពារសុវត្ថិភាពជូនប្រជាពលរដ្ឋទី2គឺយើងដើម្បីកាត់បន្ថយនៅរាល់បាត់ល្មើសព្រោះយើងត្រូវតែពិនិត្យទៅលើពេលវេលាដែរបាត់ល្មើសកើតឡើងដូច្នេះបាត់ល្មើសប្លន់ប្រាវុធមានការថមថយហើយទី2យើងបានបង្ការទប់ស្កាត់បានហើយទី3បាត់ល្មើសកើតឡើងម្ដងម្កាលនេះគឺយើងបានខិតខំធ្វើការស្រាវជ្រាវហើយហើយយើងនឹងប្រម៉ាយប្រម៉ូដើម្បីដាក់បន្ទុកឈានទៅដល់ខាត់ខ្លួនជនសង្ស័យក្រៅពីរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តឯណោះវិញក៏មានការពង្រឹងសន្តិសុខប្រហាក់ប្រហែលគ្នាផងដែរនេះបើយោងទៅតាមរបាយការណ៍បទល្មើសឧក្រិដ្ឋកើតឡើង526លើកបណ្ដាលឲ្យមនុស្សស្លាប់ចំនួន176នាក់និងរបួស626នាក់កាលពីសប្តាហ៍មុននគរបាលជាតិបានបង្ហាញរបាយការណ៍ថាបទល្មើសព្រហ្មទណ្ឌនៅក្នុងឆមាសទី1មុនយុទ្ធនាការឃោសនាបោះឆ្នោតកើតឡើង1386លើកលើ1417លើកបើធៀបទៅនឹងឆមាសទី1ឆ្នាំ2012កន្លងទៅឃើញថាថយចុះ31លើកស្មើនឹង2កដកសញ្ញា 19% ក្នុងនោះបទល្មើសឧក្រិដ្ឋ436លើកលើ450លើកពោលគឺថយចុះ14លើកស្មើនឹង3កដកសញ្ញា 12% និងបទល្មើសមជ្ឈម950លើកលើ967លើកថយចុះ17លើកស្មើនឹង1កដកសញ្ញា 76% និយាយជារួមពាក់ព័ន្ធនឹងបទល្មើសនេះមនុស្សចំនួន161នាក់បានបាត់បង់ជីវិតហើយនឹង559នាក់បានរងរបួសរួមនឹងម៉ូតូចំនួន245គ្រឿងបានបាត់បង់និងរថយន្ត9គ្រឿងរួមនឹងសម្ភារៈមាសប្រាក់គ្រឿងអលង្ការមួយចំនួនផ្សេងទៀតរបាយការណ៍ដដែលបានបង្ហាញទៀតថាលទ្ធផលបង្ក្រាបបទល្មើសព្រហ្មទណ្ឌបានបង្ក្រាប952ករណីស្មើនឹង68កដកសញ្ញា 69% នៃករណីដែលបានកើតឡើងនៅក្នុងនោះជនល្មើសចំនួន1355នាក់ដោយបទល្មើសឧក្រិដ្ឋកើតឡើង241ករណីខកខ្លួន373នាក់និងបទល្មើសមជ្ឈិមកើតឡើង711ករណីខកខ្លួន982នាក់បទល្មើសព្រហ្មទណ្ឌរយៈពេល1ខែក្រោយយុទ្ធនាការឃោសនាបោះឆ្នោតកើតឡើង136លើ222លើកបើធៀបទៅនឹងរយៈពេលដូចគ្នាក្រោយយុទ្ធនាការឃោសនាបោះឆ្នោតកាលពីឆ្នាំ2008ឃើញថាថយចុះ86លើកស្មើនឹង38កដកសញ្ញា 73% នៅក្នុងនោះបទល្មើសឧក្រិដ្ឋកើតឡើង48លើកលើ86លើកថយចុះ38លើកស្មើនឹង44កដកសញ្ញា 18% និងបទល្មើសមជ្ឈិមកើតឡើង88លើកលើ136លើកថយចុះ48លើកស្មើនឹង35កដកសញ្ញា 29%បទល្មើសព្រហ្មទណ្ឌជារួមមានការថយចុះ38កដកសញ្ញា 73% លទ្ធផលបង្ក្រាបបាន93ករណីស្មើនឹង68កដកសញ្ញា 38% នេះករណីដែលបានកើតឡើងនៅក្នុងនោះឃាត់ខ្លួនជនល្មើស127នាក់បទល្មើសឧក្រិដ្ឋ
23ករណីឃាត់ខ្លួន36នាក់និងបទល្មើសមជ្ឈិម73ករណីឃាត់ខ្លួន91នាក់បន្ថែមទៀត